Honestly ថ្ងៃនេះគឺជាថ្ងៃភ្ជុំធំជាងគេភ្ជុំទី1ធំជាងគេថ្ងៃទី21ខែ9ឥឡូវយើងត្រៀមខ្លួនដើម្បីទៅវត្ត Ta-da! And outfit check. This is my outfit. អូពេលតាមមកមើលពេល outfit ក្រោយអូយឡើងឆ្ងាយហើយឃើញបើតុបឡើងញ៉ាញ៉ៃ I got pink today and I love it. I love អូយវិលមុខតញ៉ាំអីហ៎ហើយទៅI know this is លុយធ្វើបនប៉ុន្តែខ្ញុំទៅរៀនពេញបន្ទប់ខ្ញុំមានប្រអប់មួយនេះអាប្រអប់នេះ the brown one ហើយខ្ញុំចូលចិត្តរបៀបហាពេលដែលយើងទៅក្រៅទៅអីមកវិញទិញអីវ៉ាន់ទិញអីជួយសល់លុយខ្ញុំបោះចូលហើយចង់ពេលដែលបនភ្ជុំបនទិញអីចឹងខ្ញុំប្រមូលលុយនឹងមក and I got this មានលុយច្រើនផ្សេងទៀតប៉ុន្តែអាលុយ100 100ហ្នឹងគឺមានតែប៉ុណ្្នឹងឯងក្រដាសខ្ញុំយកមកហុំគឺក្រដាស200 So this is how it look like and there's some money, a little bit of money ទុរុទុរុយកជន់ចាស់ចាស់អីចឹងទៅ So yeah ចឹងថ្ងៃហ្នឹងគឺទៅវត្ត vlog ទៅវត្តក្នុងមួយថ្ងៃ and see how my makeup. I'm just done like normal makeup. អូយខ្លួននេះអាណាឃើញវែងម៉េះអត់ទេអាណានេះគឺខ្លីជាងរដងខ្លាំងមែនតើហ្មង So yeah ហើយនៅពេលជើងកាយតែបើជើងកាយយើងអាច able to ដោះបានគ្រប់ពេលគ្រប់វិនាទីទាំងអស់ចាប់ចឹងអាយតា Let's go តាយើងទៅវត្តទៅវត្តឆ្នាំណាក៏ណែអោបានមកញ៉ាំកាហ្វេ So អឺខុសយោមែនយេទៅបានហើយ មកមុខវត្តវិន្តាខ្មៅមិនបានចង់ទេតែបាត់តែអត់កើត នេះក្រុមនេះ ដោយសមាជិកមួយនៅក្រុម នេះក្រុមនេះ Hi ខ្ញុំថាទៅវត្តហើយបាយខ្ញុំបានចូលចិត្តដីងាបសួរអមបងងាបសួរ មកស្រុកណា ខ្ញុំបាញ់ភ្នែកក៏អ៊ំបាញ់ភ្នែកតែហ៊ានពាក់វ៉ែនតាខ្មៅ ខ្ញុំថា អត់ដែរស្គាល់ហ្មង ហេតុអីបែបមិនស្គាល់ក្មួយហើយយ៉ាយ៉ាយ៉ាចេះតែយាយខ្ញុំមក វាមកខាច់ដែរ ដាក់បានដែរលុយគេដាក់មកបាយយ៉ាងម៉េចដាក់ហើយហើយ ខ្ញុំសើហើយខ្ញុំសើសើតបុនទៀតខ្ញុំអាច នេះលុយយកមកថាជិត10000ដែរមកដាក់បានមកមកមក អូខ្ញុំសុំ គ្រូម៉ាក់បានមិនដែរណា ស៊ីម៉ាស្កៃជើងល្អមកវត្តដែរ អត់ល្ងើអត់ល្ងើ អូយឈរសងខាងទៀតហ្នឹង នេះមេឃកន្លែងនេះឡើងស្អាតថានេះឡើងផ្ទៃមេឃនេះឆក់មេឃដែរអ៊ំ មកស្រេះលុយមើលណែណែអង្គុយនេះមកឡា បងបង តែមកនេះ ឈីងវីដេអូតោម ឆានអោអ្នកចែកកាហ្វេប្រចាំចែកដៃ រៀនលៀននៅ អត់ឆាន អត់ដែរហើយលុបណា ឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់ ចាំមើល នៅផ្ទះវិញហើយសក់ឡើងបាសនៅផ្ទះវិញហើយ អត់សំដំប្រៃអី។